អាចហើយចាស្បែកមុខខ្លួនឯងអត់មានគេហៅថាអត់មានជួមដូចមុនពីមុនជួមតែក្តាំងបងប្អូនទាំងអស់គ្នាមើលពីមុនជួមក្តាំងឥឡូវអត់មានជួមលេងរឿងអីមិនខ្ជិលអ្នកទាំងគ្នាឥឡូវខ្ញុំជួសលៃហើយណាអ្នកទាំងគ្នាឃើញក្បែរនេះហើយពីព្រោះអីច្បាស់ហ្មងអ្នកដាដែលចង់ដឹងថា filter ហ្នឹងវាឲ្យអីអ្នកទាំងគ្នាដាក់ទៅព្រោះខ្ញុំឃើញពេជ្រខ្ញុំស្រឡាញ់ខ្ញុំចេះដាក់ទៅជាខ្ញុំទាំងគ្នាវីតាមីន C សេរ៉ូមនេះអ្នកគ្នាច្បាច់វាបឺតមកហើយយើងច្បាច់មកនេះចាយើងច្បាច់វាឡើងទុកមកដាក់នៅលើមុខយើងអញ្ចឹងមកហើយយើងម៉ាស្សាធ្នមធ្នមមកអូយបេសឡឺខ្លាំងណាស់សំខាន់បងប្អូនណាជូតសលៃហើយប្រើសេរ៉ូមអាសលៃនេះហ่าមានសេរ៉ូមផងដែរហើយជាមួយនឹងវីតាមីន C នេះក៏មានសេរ៉ូមខ្ញុំគិតទៅវា the best មែនតើណាអញ្ចឹងមិនថាអ្នកណាក៏ដោយមានបញ្ហាស្បែកមុខឬក៏អត់បញ្ហាក៏ដោយបងប្អូនកូនកូនក្មួយក្មួយដែលគាត់អត់ដែរអត់ដែរអត់ដែរប្រើផលិតផលអីនៅតែគ្នាចាឬក៏កំប៉ុងតែស្វែងរកផលិតផលថែរក្សាសម្រស់នៅតែគ្នាប្រើសលៃ NNP ប្រើជាមួយនឹងសាន់លេសាន់នីក៏បានដែរអ្នកដែលគាត់ស្រឡាញ់ស្បែកសប្រើលេសាន់នីសណាស់ចាតែបើអ្នកដែលស្រឡាញ់ស្បែកមុខអត់បាក់ជွမ်းបាក់មុនអត់មានមុនសូម្បីតែបន្តិចនៅតែគ្នានេះក៏វាន់ស្នាមបន្តិចមើលអត់ចង់ដឹងហ្នឹងនឹងក្រៅតែអ្នកតែគ្នាមើលនៅក្នុងហ្នឹងឃើញច្បាស់មែនតើឃើញហ៎នេះខ្ញុំជាទូតនេះខ្ញុំឃ្លុំអានេះព្រោះខ្ញុំដាក់ថ្ងាស់ហ្នឹងអ្នកតាគ្នាខ្ញុំដាក់ថ្ងាស់ហ្នឹងហីនៅនេះខ្ញុំលាបថ្នាំបាត់ស្នាមទេចាអញ្ចឹងខ្ញុំជាដាក់លាបទៅហើយខ្ញុំឃ្លុំអានេះខ្ញុំឃ្លុំអានេះទៅវាឃើញស្នាមអញ្ចឹងអ្នកតាគ្នាខ្ញុំឃ្លុំអញ្ចឹងឃើញខ្ញុំឃ្លុំអញ្ចឹងហើយតែខ្ញុំតែពេលខ្ញុំឡាយខ្ញុំដោះចេញចានេះវានៅឃើញស្នាមមួយកវ៉ាត់អញ្ចឹងឃើញទេដូចពាក់បោអញ្ចឹងហើយបងប្អូនទាំងអស់គ្នាមើលពេលអាវីដេអូខ្ញុំរីវីវអាវីដេអូមួយដែរនេះវីដេអូដែលខ្ញុំទៅហាងពេជ្រក៏មានស្នាមក្រវ៉ាត់ឡើងហ្នឹងដែរអ្នកទាំងគ្នាតោះថាដាក់ filter C ខ្លាំងហ្មងអា filter make up ហ្មងມັນបាត់ឆឹងតែបើសិនណាជាធម្មតាគឺអ្នកទាំងគ្នាឃើញហ្នឹងនេះជាមួយខ្ញុំឲ្យមើលហ្នឹងនេះអឺចូលច្រឡំឲ្យមើលឃើញទេអ្នកទាំងគ្នាចូលទៅក្នុង page ខ្ញុំទៅចាអ្នកទាំងគ្នាចូលទៅក្នុង page ខ្ញុំឃើញហ្នឹងណាអឺជាមើលអ្នកទាំងគ្នាចូលទៅក្នុង page ខ្ញុំនេះចូលទៅក្នុងអាវីដេអូហ្នឹងថៃកូនចូលទៅក្នុងអាវីដេអូហ្នឹងឃើញហើយនេះស្នាមអញ្ចឹងដូចគ្នាវិញព្រោះអីខ្ញុំប្រើអានេះជាប្រចាំហ្មងខ្ញុំអាសាប្រើវាណាតាគ្នាចាខ្ញុំឧស្សាហ៍ប្រើខ្លាំងមែនតើដោយសារតែខ្ញុំធ្វើអាថ្ងាស់ហ្នឹងវាអត់ទាន់អឹបមែនតើណាអញ្ចឹងខ្ញុំតែងតែឃ្លុំឬក៏ពាក់បោដើម្បីឲ្យវាអឹបចាដើម្បីឲ្យវាអឹបអញ្ចឹងណាអញ្ចឹងអ្នកទាំងអស់គ្នាមើលទៅនេះថ្ងៃដែលខ្ញុំទៅទិញជៀនពេជ្រនៅហាងពេជ្រហ៎នេះអះវីដេអូនេះនេះនេះវីដេអូនេះអ្នកទាំងអស់គ្នាអ្នកទាំងអស់គ្នាមានឃើញទេនេះនេះបើចូលមើលហ្មងមិនដឹងកវ៉ាត់អញ្ចឹងហ្មងកវ៉ាត់ដូចគ្នាអញ្ចឹងខ្ញុំពាក់បោឲ្យអឹបហ្នឹងវានៅស្នាមអញ្ចឹងហ្មងជាក់ស្ដែងមែនតើអានេះខ្ញុំអត់អ៊ីឌីតអីទេចាអាមួយទៀតខ្ញុំកាត់តចូលក្នុងកម្មវិធី TikTok ខ្ញុំលេងចាសួស្ដីអូនសួស្ដីអញ្ចឹងហើយវាធ្វើឲ្យអាដួលថៃកូនថៃតែយកទៅខ្ញុំយកមកម៉ាក់អាប់បោះបាននេះចាំទិញថ្មីមក8,000-8,500 ទេទិញអានោះមកគីឡូវាស្អាតជាងនេះជួយវាសនឹងអាថ្នាំមួយយ៉ាងថ្នាំបោះចិនគេឡាយលក់អស់ស្អីគេផុសលក់ហើយគាត់ទិញមកគាត់ថាហ្នឹងគាត់នៅលាយទឹកបាញ់វាសទេតែថាស្អាតដូចអត់ស្អាតហ៎អឺអឺអឺ
យអូនហើយថ្ងៃមិញខ្ញុំលៀបសរុបហ្នឹងណាអ្នកគ្នាមក10តា5រៀលទេបងប្អូនដែលឃើញវីដេអូហ្នឹងដឹងហើយខ្ញុំមកកណាប់ហ្នឹងហ្មងពេលដែលខ្ញុំដោះអីចឹងខ្ញុំចង់ថតអីចឹងខ្ញុំដោះចេញណាដោះចេញវាឃើញស្នាមអញ្ចឹងហើយអ្នកតាគ្នាអូឥឡូវឃើញខ្ញុំលៀបសរុបហើយមុខឡងលូងហ្មងសរុបហ្នឹងល្អខ្លាំងណាតែ5ដុល្លារទេបងប្អូនទិញ6 10 20ដុល្លារព្រោះតោះរាប់ឆ្នាំព្រោះរាប់ឆ្នាំហ្មងបងប្អូនតែចង់លក់បន្តឆាតមកចាចង់លក់បន្តឆាតមកចាយកទៅលក់5រៀលក៏បានដែរបងប្អូនទិញទៅ20ដុល្លារយកទៅលក់មួយ5រៀលបាន30រៀលឃើញទេ20ដុល្លារបងប្អូនណាយកទៅលក់មួយតែ5រៀលបាន30រៀលបាត់ឃើញទេចំណេញ10រៀលចំណេញតិចតួចប៉ុន្តែយើងបានរបស់គុណភាពយកទៅប្រើអញ្ចឹងខ្ញុំលាបហើយណាសរុបនឹងអ្នកតាគ្នាណាចាខ្ញុំនឹងលាប sunscreen អើយខ្ញុំមិនដែរជួបទេ sunscreen ដែរល្អខ្លាំងមែនទែននេះហើយ sunscreen នេះខ្ញុំលាបតែឯងនេះតាគ្នាមួយរយៈនេះខ្ញុំមិនដែរប្រើមកផាត់ម្សៅទេពីព្រោះអីមុខខ្ញុំស្អាតស្រាប់ហើយមុខខ្ញុំឥឡូវជាជួមចាមុនក៏គ្មានចាជួមក៏បាត់តាស្អីក្រហមក៏អន់ខ្ញុំនិយាយត្រង់នេះអ្នកតាគ្នាមើលទៅឃើញនឹងស្នាមនេះតិចណានេះតាស្អីនឹងវាដែរហ្មងអាឡុងប៉ុណ្ណាងៃតែម្ដងហើយឥឡូវនេះវិញតាស្អីក្រហមទូទូដូចចលែនបងប្អូនទាំងអស់គ្នាគឺបាក់ឆឹងតែម្ដងនេះមកឈុតនោះអស់តែ7 10រៀលនេះពីរមុខ7 10រៀលអូ3មុខខ្ញុំថែមលីឲ្យទៀតក្នុងកាឡាខ្ញុំថែមឲ្យខ្ញុំហ្វ្រីទេវ៉ាទៀត7 10រៀលមានថ្ងៃមានយប់ហើយនឹងសរោមសរោមខ្ញុំព្រើនោះឃើញទេអាឡុងព្រើឃើញទេអ្នកទាំងគ្នាចាតែបងប្អូនអើយស្បែកមុខយើងដែលខ្ញុំអាយុប៉ុណ្ណេះវាតែងតែមានបញ្ហាតិចតួចហើយវាអត់ដូចបងប្អូនដែលទឹកតែធំពេញវ័យទឹកតែ18 19ទេហើយបើកូនខ្ញុំមើលនោះមុខម្នាក់ឡើងម៉ត់ឲ្យឆឹងដូចនេះអាហ្នឹងអាស្រ័យទៅលើយុវវ័យទៀតតែយើងវ័យប៉ុណ្ណេះខ្ញុំបានទទួលស្បែកមុខប៉ុណ្ណេះខ្ញុំចង់ជំរាបបងប្រុសបងស្រីទាំងអស់គ្នាច្បាស់ថានេះជប់ខ្ញុំឲ្យបានប៉ុណ្ណេះខ្ញុំអរគុណវីតាមីន C នេះវាអ្នកទាំងអស់គ្នាពីមុនឃើញខ្ញុំហើយបងមកបងឯងកាត់អីគេហៅស្អីគេហៅដុសបងប្អូនដុសសាច់គេហៅថាជំងឺខ្វះវីតាមីន C ចានេះអ្នកទាំងអស់គ្នាប្រើវីតាមីន C ខ្ញុំអស់តែ5ដុល្លារទេប្រើរាប់ខែចាបងប្អូនយកទៅលក់បន្តក៏បានដែរ20ដុល្លារហ្វ្រីដឹកក្នុងកាឡាយបងប្អូនយកទៅលក់មួយ5រៀលបាន30រៀលយកទៅដាក់ណាក៏បានដែរចារោគជំនួយការបាននៅបងស្រីនៅឯអូនចង់រោគស្រីស្រីវ័យឆ្លាតណាចាត្រូវការអ្នកឆ្លាតអ្នកខាងកាត់តអ្នកខាងថតរូបដើរតាមហ្មងណាចាហ្នឹងយើងត្រូវការជំនួយការអញ្ចឹងឯងមេផ្ទះបានហើយអូនមេផ្ទះបងរកបានហើយអីហ្នឹងបងរកបានអស់ហើយនៅតែជំនួយការទេព្រោះជំនួយការបងត្រូវរើសបន្តិចតាក់ទងជាមួយនឹងការចំណេះដឹងរបស់គាត់ធ្លាប់ធ្វើអីគេខ្លះជួយយើងបានអីគេខ្លះទី1ការងារអនឡាញដឹងហើយជំនួយការគាត់ដឹងពីណាស់នោះមកបបហើយឃីតវីតាមីនញ៉ាំទៀតហើយកុំមកស្បែកនឹងវាស្អាតណាស់ប៉ុន្តែវាចាញ់សាច់ដោះអាវអ្នកឃីតវីតាមីនញ៉ាំណាកូនណាបងប្អូនណាដែលចង់ញ៉ាំឃីតវីតាមីនណាចាអ្នកមើលកូនខ្ញុំឯងខ្ញុំអត់ចង់បង្ហាញដោយសារគាត់ដោះអាវចាគឺឃីតវីតាមីននេះជួយគាត់ឲ្យញ៉ាំហើយសាច់ស្អាតទៀតហើយឡើងនិយាយរួមទៅឆ្លាតឥឡូវចេះច្រើននេះឲ្យពីរថ្ងៃញ៉ាំតែមួយទេមនុស្សធំគេឲ្យញ៉ាំពីរហ៎អីម៉ានទេតែមេអូនញ៉ាំដល់តែ2 3ហ្នឹងអូយកពណ៌ខុសគ្នាកូនណាអូយតើអស់គ្នាបងប្អូនឃីតវីតាមីន20ដុល្លារណាបងប្អូនណាយកហ្វ្រីសេវាដឹកណា20ដុល្លារហ្វ្រីសេវាដឹកគីតវីតាមីននេះជំនួយខួរក្បាលជំនួយកពោះបងប្អូនមើលកូនខ្ញុំតិបតា4ឆ្នាំឯងទៅណាគេថា7 8ឆ្នាំដែរកូនខ្ញុំតិបតា4ឆ្នាំឯងអ្នកតាគ្នាទៅណាក៏គេថាកូនខ្ញុំ7 8ឆ្នាំដែរអញ្ចឹងបងខ្ញុំប្រាប់បងប្អូនថាបើសិនណាជាស្រឡាញ់កូនទៅគីតវីតាមីនឲ្យញ៉ាំអានេះផលិតផលនេះ
វាមានជួយជំនួយខួរក្បាលជួយឆ្អឹងជួយលូតកពោះអើយកូនខ្ញុំមួយមួយដល់កហើយមានសាច់រៀនចេះឆ្លាតចាបើទោះបីយ៉ាងណាគឺគាត់នេះល្អមែនតើមិនដែរសុភ័ណ្ឌចង់ធ្វើជំនួយការបងឆ្លាតណាអូនណាអត់ជាបញ្ហាទេតែខ្ញុំអត់យកមនុស្សប្រុសហីណាអធិស្ឋៃព្រោះធម្មតាដើរមួយគ្នាដើរមួយប្រុសហ្មិចដេកមួយគ្នាទៀតដេកមួយគ្នាដើរមួយគ្នាស៊ីមួយគ្នាទៅណាទៅមួយគ្នាបងទៅខេត្តអូនឯងទៅខេត្តបងទៅណាទៅណៃលើកលែងតាលើកលែងជួអាចគេចាយយើងអូបងអូននិយាយលេងសើចអីតែនិយាយមែនណាខ្ញុំត្រូវការជំនួយការម្នាក់ដែលមានភាពវៃឆ្លាតគាត់ចេះថតរូបគាត់ចេះកាត់តខ្លះមកពីព្រោះអីការកាត់តតាមខិតខាត់តាមអីបញ្ចូលសលេងវ៉យចេះមួយចេះពីរហើយខ្ញុំឲ្យកាន់ផេកមួយចាជំនួយការហ្នឹងគឺខ្ញុំឲ្យកាន់ផេកមួយផេក M ផេក M មកនីការហ្នឹងខ្ញុំនឹងឲ្យខាង admin ដើម្បីគាត់សេរីនេះប៉ុន្តែ admin គាត់កំពុងតែសេរីផេក M ហ្នឹងហៅជំនឿហៅអ្នកដែលជំនាញផេកដើម្បីគាត់ដូរឈ្មោះលក្ខណៈថាដូរឈ្មោះក៏បានអីក៏បានដែរប៉ុន្តែគ្រាន់តែថាវារៀងប្រមាក់តិចផេកអឹមនឹងវាអាម៉េចអីអាម៉ាទេប៉ុន្តែនៅតែមានវីយូបានទេថាខ្ញុំផុសវីដេអូផុសរឿងផុសអីនៅតែមានអ្នកមើលឃើញធម្មតាចាខ្ញុំចូលចិត្តខាងលក់នឹងណាបងអូខាងលក់ក៏បងត្រូវការដែរប៉ុន្តែលក្ខណៈថាវាគ្រប់គ្រាន់ហើយចាំពេលបងនេះហ្នឹងឯងអត់ព្រមនេះសិតតាអ្នកដែលស្គាល់ដែរតាសិតតាផោសសភ័ណ្ឌនេះដូចគាត់ធ្លាប់ស្គាល់ហៀដែរហ្នឹងមែនអត់អូនអូនឯងស្គាល់ក្រុមគ្រួសារបងហើយចង់ដឹងហើយថាមិនចុះបងឯងចង់ធ្វើការទៅប្រាប់មកដូចអូខ្ញុំមួយថ្ងៃអត់លាបអីទាំងអស់បងប្អូនទាំងអស់គ្នាណាខ្ញុំលាបតែសេរ៉ូមឯនេះឥឡូវលាបម្ដងទៀតអីល្អមែនតើណាបើជាអញនិយាយឲ្យសពណានេះអានេះនិយាយឲ្យសពសិនខ្ញុំលាបសេរ៉ូមហើយឯងទាំងអស់គ្នាខ្ញុំស្រឡាញ់សាច់មកខ្លួនឯងណាអត់អីអូនចាំមិនម៉ាអឺបងប្រហែលជាដើមខែចុងខែ10បើមិនចឹងក្នុងខែ10អូនក្នុងខែ10ហ្នឹងបងនឹងរើសបុគ្គលិកបន្ថែមទៀតដែរព្រោះក្នុងខែ10ប្អូនបងចាគាត់បានមកចាត់ចែងការងារនៅនេះមកកន្លែងទៀតគឺប្អូនបងគាត់បើករោស៊ីអញ្ចឹងខ្ញុំមិនដឹងថាតែខ្ញុំអត់ទាន់និយាយមុនទេអ្នកតាគ្នាសុភ័ណ្ឌបើស្នាអូនឯងចង់លក់ចាំបងនឹងតេកតងណាអូនណាចាំព្យាយាមមើលឡាយបងចាំបងតាក់តងតើអូនឯងឬក៏ចាំជាខ្ញុំតាក់តងមកបងបើសិនណាជិះខ្ទង់ខែ10អូនណាឥឡូវខែនេះខែប៉ុន្មានអូខែ10ហ្នឹងហើយចុងខែ10ដើមខែ11ណាសនប់ចិត្តចុងខែ10ដើមខែ11ចាឈុំលៀបនេះសិនបើសិនណាជិះអូនចង់ធ្វើការចាំមើលចុងខែ10ដើមខែ11ហ្នឹងណាអូនណាព្រោះដោយសារតែបងអូនបងប្អូនថ្លៃបងគាត់កំពុងតែចាប់ដើមរោសៀនណាតែគាត់នឹងត្រូវការធម្មតាតែបើករោស៊ីមួយត្រូវតែមានបុគ្គលិកឯងត្រូវឯងចាអញ្ចឹងអ្នកទាំងអស់គ្នាហើយធ្វើការមួយប្អូនបងដូចធ្វើការមួយបងអញ្ចឹងព្រោះថាការងារហ្នឹងគឺនៅជាប់គ្នាហ្មងណាអរគុណចាអរគុណបងអូខេអូនចាអូយបងអស់គ្នាអើយប្រើទៅនេះ sunscreen ដែលប្រើតែឯងក៏ស្អាតដែរអូយខ្ញុំទៅសើបន្តែនហ្មងណាអត់អីទេព្រោះបើសិនតែចង់អ្នកដែលចង់ធ្វើការមួយខ្ញុំមកធ្វើការមួយប្អូនខ្ញុំក៏ដូចគ្នាដែរដោយសារប្អូនខ្ញុំគាត់ចិត្តបើកឯងអ្នកគ្នាតែរបរនេះអត់សូវច្បាស់ហ៎អូយមកចឹងអូនអើយកន្លែងបងដូចជាមាន Wi-Fi ច្បាស់តាបើអូនចាញ់ឲ្យចូលមើលម្ដងទៀតមើលណប់ចិត្តអូនគីមហើយគីមនេះ
នេះអ្នកមើលបងប្រើនេះស្អាតណាអូនសំឡាញ់អើយសំណប់ចិត្តដែលចង់ធ្វើការមួយបងជាមើលប្រហែលជាចុងខែ10ណាសំណប់ចិត្តណានេះចុងខែ10ហ្នឹងមិនមែននឹងបងប្រកាសប្រាប់ម្ដងទៀតចាំតាមដានណាណាហើយបច្ចៈបន្តិចអ្នកដែលគាត់ធ្វើចង់ធ្វើជំនួយការតដាក់ CV មកដើម្បីខ្ញុំចង់ដឹងថាគាត់អាយុប្រមាណគាត់អាយុប្រមាណគាត់ប្រវត្តិគេឲ្យ CV នោះប្រវត្តិរូបសង្ខេបយើងហ្នឹងណាចេះអីរៀនណាក់ទីម៉ានស្អីទីម៉ានអីចឹងណាអូនអរគ្នាខ្ញុំអត់សំដៅទៅលើត្រូវការអីគេថាកម្រិតវប្បធម៌ឲ្យខ្ពស់ពេកទេប៉ុន្តែសូមឲ្យឆ្លាតឲ្យមានភាពវៃឆ្លាតនិងសុខភាពល្អចាពួកជំនួយការខ្ញុំត្រូវការដែលគាត់ចេះថតតិចតួចអីចឹងណាមិនមែនឲ្យគាត់ថាអូឲ្យគាត់ជំនាញខាងថតហ្មងទេអត់ទេព្រោះខ្ញុំនឹងបរៀនបន្ថែមទៀតអារឿងថតហ្នឹងចាម៉ាមីអូនមកធ្វើអីអូនអត់អាយផងនេះជូតណាស់លោកអើយបងប្អូនខិតវីតាមីនណាមួយកំប៉ុង20ដុល្លារបងប្អូនតម្លាក់លេខទិញបានឆ្ងាញ់ណាស់កូនខ្ញុំញ៉ាំរាល់ថ្ងៃបងប្អូនដែលចង់បានសិលីទឹករ៉ៃ NNP បងប្អូនណាល្អខ្ញុំគឺខ្ញុំនិយាយត្រង់ហ្មងគឺពលឿន60000នេះអ្នកគ្នាហ្វ្រីសម្រាប់ដឹកអានេះ80000ហ្វ្រីសម្រាប់ដឹកណាអានេះខ្ញុំប្រើរបស់ប្រើផ្ទាល់អញ្ចឹងខ្ញុំអត់មានកំប៉ុងបងប្អូនមើលទេព្រោះពេលខ្លះទៅអីវ៉ាន់ដែលលើកឡាយវានៅជាប់ខ្លួនវានៅប្រើប្រចាំខ្លួនតែម្ដងដល់ពេលអញ្ចឹងខ្ញុំមិនចេះតែហត់ទៅយករបស់ដែលតាំងរបស់ដែលយើងស្អាតស្អាតបង្ហាញបងប្អូនទេអានេះគឺខីតវីតាមីនបងប្អូនណាក្រុមហ៊ុន NNP ដូចគ្នាចាក្រុមហ៊ុនដាណាត្រីផលិតផល brand NNP ចាអានេះក៏ brand NNP បងប្អូនចាសម្រាប់ brand NNP ហ្នឹងគឺខ្ញុំជាប់ចិត្តជាមួយនឹងសិលីទឹករ៉ែមែនតែនហ្មងវាមានសរោមល្អសរោមច្រើនបងប្អូនណាចាចំពោះបងប្អូនទាំងអស់គ្នាអ៊ូខ្ញុំលាបតែប៉ុណ្្នឹងនេះ sunscreen នេះធ្វើឲ្យខ្ញុំជាប់ចិត្តខ្លាំងមែនតែនណាព្រោះតែឯងបងប្អូនមើលចាហើយប្រើលើក1ទី1ទី2វាយហើយវាយទៀតអូវាយតើបងខ្ញុំឲ្យបងប្អូនទាំងគ្នាវាយមួយឆ្ងាញ់ខ្ញុំឲ្យបងប្អូនវាយមួយឆ្ងាញ់ហ្មងអ្នកទាំងគ្នាឃើញទេចាអ៊ុយហើយបងប្អូនក៏ទាំងអស់គ្នាតិចតិចវារៀងបាត់ហើយនេះតិចតិចវាបាត់ហើយវាបាត់បន្តិចម្ដងបន្តិចម្ដងដោយសារតែខ្ញុំក្បាត់ចងនេះខ្ញុំចងចេះហ្នឹងហើយខ្ញុំចងចេះទៅវាក្បាត់ឡើងហ្នឹងចាខ្ញុំពាក់បោពាក់អីចឹងហើយសម្រាប់លើនេះខ្ញុំចេះដាក់អាហ្នឹងមកដូចវាបាត់អូមិនចោលប្រកាច់យោវាបាត់ស្អីគេបងប្អូនទាំងគ្នាវាបាត់កន្លែងនេះខ្ញុំស្នាមនេះឡើងថ្នេណាបងប្អូនខ្ញុំតែដាក់អាបេះដូងនឹងមកអូពេជ្រនឹងមកចាវាស្អាតស្រឡាញ់ហ៎អញ្ចឹងសម្រាប់បងប្អូនដែលគាត់ជាមួយខ្ញុំលាបកកទៀតខ្ញុំមិនភ្លឹបភ្លេចលាបកកអ្នកទាំងគ្នាខ្ញុំមកខ្ញុំភាកច្រើនតែអញ្ចឹងបានពេលខ្លះបងប្អូនទាំងគ្នាត្រូវដឹងអាកកនេះក៏វាជាគេហៅគោលដៅមួយសម្រាប់អ្នកដែលគាត់កលែកតែយើងមើលចាស់វ័យចាស់កន្លែងណាគាត់ឃើញហ្មងកកនឹងមុនគេហើយទោះបីមុខយើងតឹងមកគេខ្ញុំថែមុខភ្លេចថែកដល់ផ្លិចថែកទៅជ្រួញតែម្ដងបងប្អូនណាថែមុខផ្លិចថែកវីតាមីន C នេះក៏យើងយកទៅថែកបានដែរខ្ញុំបញ្ជាក់ណាចាអញ្ចឹងហើយឃើញគាត់លាបទៅវាជួយសំណើមខ្លាំងមែនទែនវីតាមីន C 5ដុល្លារទេបងប្អូនយក2ដបហ្វ្រីសម្រាប់ដឹកណា2ដប10ដុល្លារហ្វ្រីដឹកបងយក5បងយក6ដប20ដុល្លារហ្វ្រីដឹកចា2ដប2ដបបងប្អូន2ដប10ដុល្លារហ្វ្រីដឹកសម្រាប់អានេះ6ដប20ដុល្លារហ្វ្រីដឹកចា20ដុល្លារហ្វ្រីដឹកអានេះ10ដុល្លារហ្វ្រីដឹកណាបងប្អូនដែលចង់បានវីតាមីន C អូយខ្លួនថេថេអូអលុំអលុំអូយថេថេហើយខ្លាញ់មកយេមានឡាច់មានម៉ាត់មកពីណាចេះតែមានហ្មងមើលតែច្រើនតាអូនតែគ្រាន់តែធម្មតាហើយ
ធ្វើមកច្រើនអញ្ចឹងវាតែងតែប៉ះតកិច្ចតិចតួចបងប្អូនណាឥឡូវខ្ញុំលាបវីតាមីន C នឹងហើយហើយខ្ញុំយកអានេះយកតលាបនិយាយទៅដូចខ្ញុំបញ្ជាក់ចឹងលាបហើយលាបទៀតកុំភ័យកុំខ្លាចណាចាមួយខ្លងតម្លៃត្រឹមតែ10ដុល្លារទេបងប្អូនយកពី2ចេះមានយកមានព្រឹកចេះអស់តែ17ឯងក្នុងការឡាយចាហ្វ្រីសេវាដឹកហើយខ្ញុំថែមវីតាមីន C នឹងឲ្យមកដបទៀតវីតាមីន C ដែលល្អក្តាប់ដាញ់ហ្មងចាខ្ញុំលក់10ឆ្នាំហើយបងប្អូនអ្នកដែលគាត់ទទួលក្រើមលើស្បែកមុខបងប្អូនប្រើវីតាមីន C ទៅហើយជាពិសេសចេញចាស់វ័យចាស់ណាចា5ដុល្លារបងប្អូនយក2 10ដុល្លារហ្វ្រីសេវាដឹកបងប្អូនយក6 10 20ដុល្លារហ្វ្រីសេវាដឹកសម្រាប់បងប្អូនដែលគាត់ចង់ព្យាបាលស្បែកមុខហ្មងមិនថាមុខមុនមុខជាប់មុខខ្មៅមុខខ្មោចមុខអាលែកស៊ីមុខតាសៃក្រហមឬក៏បងប្រើអីទៅកាហាយប្រើអីទៅកាហលចាក្តៅរូលរៀលបងប្រើអានេះចាតោះ3មុខ17ហ្វ្រីសេវាដឹកយកទៅប្រើអត់បាត់មុនអត់បាត់ជាប់អត់បាត់ស្នាមចាដូចអ្នកលក់និយាយទេដូរលុយវិញដូរយកលុយវិញតានេះចាជូនលុយបងប្អូនវិញចាបងចាតោះឥឡូវខ្ញុំលាបអានេះឲ្យបងប្អូនមើលទៀតព្រោះតែឯងក៏ល្អចាហើយបងប្អូនមិនឆ្ងល់ទេអានេះដោយសារតែខ្ញុំចងណាខ្ញុំចេញទៅប្រាក់ព្រោះដោយសារមានបងប្អូនចូលចាញ់ចូលចាញ់ចាអត់ដឹងថាចំបងនិតក្បាលបងនិតឯងមានអីស្នាមក្រវ៉ាត់ចឹងចាខ្ញុំចងបោចាចងបោនោះគឺអោបជាមួយនឹងស្បែកក្បាលខ្ញុំថ្ងាស់ខ្ញុំដែលខ្ញុំវះដាក់នោះបងប្អូនទាំងអស់គ្នាចានៅពេលដែលខ្ញុំវះដាក់ចឹងទៅក៏នេះខ្ញុំវាដាក់ចឹងណាអូខ្ញុំភ្លេចដាក់កកដែរមិញខ្ញុំភ្លេចដាក់កកឥឡូវខ្ញុំមកដាក់កកហើយខ្ញុំបន្ថែមជាមួយនឹងមុខបន្ថែមទៀតអានេះវាយវាយមិនក៏អត់កកវាយមិនក៏ចូលដែរបងប្អូនវាយហើយវាយទៀតគឺថាចូលអស់រលេងអត់សក្បុសនៅលើស្បែកមុខទេព្រោះមិនមែនជាតិម្សៅវាជាជាតិឡេចាឡេសិត 100% ពីប្រទេសកូរ៉េបងប្អូនចាអញ្ចឹងបងប្អូនណាដែលស្រឡាញ់ស្បែកចាមុខស្បែកខ្លួនឬក៏ចង់បានស្បែកមុខស្អាតស្បែកខ្លួនស្អាតស្បែកខ្លួនបងយកលេសាន់នីខ្ញុំមានលេសាន់នីយោសស្គុះមកមកចានេះឥឡូវខ្ញុំនឹងលាបផ្ទៃមុខឲ្យស្អាតសិនចាំខ្ញុំញីកចាផ្ទៃមុខឲ្យស្អាតសិនចាំញីកសំខាន់បងប្អូនឃើញទេនេះអាលូងអាលីអាលីស្រីចង់និយាយថាមុខកូនខ្ញុំនឹងចង់ខ្មៅជាងខ្ញុំទៀតបងប្អូនអ្នកគ្នាឃើញទេអើយសំខាន់សាច់ខ្ញុំសជាងមុខបងប្អូនបងប្អូនគ្នាចាគាត់ថាដៃខ្ញុំវាអត់សូវបានចុងដៃចុងជើងវាអត់សូវបាននេះទេព្រោះដោយសារតែយើងធ្វើការងារច្រើនអញ្ចឹងយត់បានរក្សាច្រើនដូចស្បែកខ្លួនទេចានេះហើយបន្ទាប់មកទៀតចាយើងញីទៅញីមុខស្អាតហើយយើងញីកចឹងទៅមកឈុតតែ17ណាតើគ្នាណាចង់បានស្បែកមុខស្អាតបាត់មុនបាត់ស្នាមបាត់ជាំបាត់ជ្រួញចាបងប្អូនដែលគាត់មានបញ្ហាជ្រួញបងប្អូនប្រើ Steam Cell មកដបទៀតទៅ Steam Cell ល្អណាស់ចា Steam Cell បងប្អូនខ្ញុំតានាថាល្អគ្មានពីរតែម្ដងបងប្អូនចាបើស្រឡាញ់ស្បែកមុខចាណាចាសំខាន់បងប្អូនដែលអត់មានបញ្ហាអីសោះក៏ប្រើបានដែរបងប្អូនដែលអត់មានបញ្ហាអីសោះក៏ប្រើបានមូលហេតុអីបានខ្ញុំនិយាយចឹងគឺអានេះជាប្រភេទស្បែកមុខជាប្រភេទsunscreen ក៏ដូចជា day cream ពេលយប់ night cream នេះ day cream night cream នេះព្យាបាលស្បែកមុខចាឈុតមុខ SNSV នេះគឺល្អខ្លាំងចាជំនួយស្បែកយើងក៏ខ្លាំងចាជួយស្បែកមុខយើងឲ្យស្អាតក្មេងជាងវ័យចាជួយឲ្យកោសិកាយើងដុះចាវាអត់លក្ខណៈថាបងប្អូនទាំងអស់គ្នាពីមុនខ្ញុំមុខក្រហមហើយតសៃល្វាមតែម្ដងតែទទួលមកប្រើតាំងពីប្រើហ្នឹងមកខ្ញុំបាត់តសៃក្រហមឲ្យគិតមើលហ្នឹងបើសិនណាខ្ញុំសួរថាបើយើងប្រើជាតិកាត់វាមិនក្រហមហ្នឹងតសៃហិតតឡើងមែនទេចាតែដល់ពេលយើងអត់មានជាតិកាត់សោះយើងប្រើតែសារជាតិចិញ្ចឹមក៏ដូចជាថែរក្សាបំផនស្បែកមុខរបស់យើងហ៎ធ្វើឲ្យមុខយើងកាន់តែស្អាតកាន់តែលោងកាន់តែកលោអញ្ចឹងតែ17លីលណាបច្ច័កណាមានយប់មានព្រឹកចា17លីលមានយប់មានព្រឹកឲ្យថែមកនេះឲ្យមួយ
ហើយលើអីម៉ែម៉ូយណា45តើអូនក្នុងឆាតផ្សេងអីបានគេដល់ពីខែមកទេអេម៉ានោះសោះ45 45ម៉េចឡើយអើ4545ខ្សែអត់លក់ដែរអូនឯងច្រឡំអីអូនទៅមើលក្នុងឆាតបើកមើលមើលបងប្រាប់អូនឯងមែនអូនឯងមើលក្នុងនឹងទៅណប់ចិត្តមើលសិនមើលអ่ะចុកសាមុនឃើញគាត់ទិញយកទៅស្រុកក្រៅហ្នឹងឯងអូយបងយល់ឡៃប៉ុន្តែអូនឯងដូចមួយបងទិញយកទៅស្រុកក្រៅចុះគាត់ទិញច្រើនច្រើនណាគាត់ទិញគ្រឿងយកទៅស្រុកក្រៅបើបងប្អូនគាត់គាត់ទិញយកផ្ញើបងប្អូនគាត់ចានេះមកដល់ញ៉ាំមកចាយទៀតថ្ងៃណូចាប់អីដោយសារម៉ួយហ្នឹងມັນពុះប្រហែលប៉ុណ្ណឹងហ៎បោះអីនេះកុំមាត់តែឡើយទៅគេថាបងនិតលេងឡាយនោះថ្លៃជាងឯងខឹងខ្ញុំហ៎អត់អូនលោកណៃមើលហ្នឹងអត់យើងអត់ទាន់ដុសទេណោណៃដុសទៅហត់តែភ្លឺស្រីអូនណៃបោះសិនមើលមើលមើលមានអាទៅជាងអត់តែនេះលោកកាត់កាត់អីយូអីមកបើសម្លាញ់តែពិតទៅវាអត់ជាបញ្ហាឯងកាត់អស់មិនអស់មិនក៏បានតែគ្រាន់តែខ្លាចថាណៃចាំយូប៉ុណ្្នឹងឯងឥឡូវសំខាន់លើអារម្មណ៍ចិត្តរបស់យើងតាយើងស្រឡាញ់មិនយើងតាមអារម្មណ៍ផ្លូវចិត្តយើងយើងស្រឡាញ់អារម្មណ៍ផ្លូវចិត្តកាត់បានតើអូចុះចុះគាត់មកលើជាងហ៎អូក៏តែសួរសិនមកមកដាក់ក្រែមដាក់ម្សៅសិនណានេះលាបកុំឲ្យលាបឲ្យបាត់ស្នាមឯងសាច់ដល់ហើយសាច់នេះគេសອບតែខ្លួនសាច់ចាស់ដល់គាត់ញ៉ាំបាយបានទៀតហ្នឹងអញ្ចឹងដល់គោក៏បានបាយក៏បានមើលតែសាច់អូននោះឡើងធូរហើយមិនបើនៅសុកសុកទៅដោះដោះសម្លៀកបំពាក់អឺដោះអាវចាញ់មិនអូនណាអត់ខ្មាស់គេទេបងអូនណាខ្ញុំបញ្ជាក់ហើយណាឈុតនេះគឺព្យាបាលមុនព្យាបាលជំណាចាមកឈុតតែ17ទេបងប្អូនតែជំខ្លាំងបងប្អូនប្រើជាមួយនឹងសេរ៉ូម steam cell បន្ថែមទៀតទៅណាបងប្អូនណាចាអ្នកដែលចង់លក់បន្តបងប្អូនយកកានេះយកទៅលក់ទៅណា6 10កន្លះឡូចាតម្លៃតែ20ដុល្លារទេបងប្អូនយកមក10តម្លៃ5ដុល្លារបងប្អូនយក2 10 10ដុល្លារហ្វ្រីសវ៉ាដឹកបងប្អូនយក6 10ក៏ហ្វ្រីដែរចា20ដុល្លារ2 10 10ដុល្លារសួស្តីបងថាសួស្តីអូនតែតាមឆាតបាត់អនឡាញពេលនេះស្អីស្អីមកអីកាត់នឹងស៊ីស៊ីលុយយើងទៀតហើយតើអត់ទេទៅបីមិនក៏គាត់គាត់ឲ្យយើងនឹកឃើញថានៅនេះរឿងបោកបោកអត់អីកាត់ទៅព្រោះឲ្យចាំឲ្យគាត់អឺតកាត់អូនឡាញអូនឯងជិះមកបើញ៉ាំអឺអឺហើយចុះឥឡូវអូនឯងចាំបាននេះតែជិះកន្លះម៉ោងជិះ
អូខេអូនណៃទៅសាហើយចាំមកយកវិញណាអូនណៃមើលមើលធ្វើប៉ុណ្ណាគុំមកដែរហើយអូតើចេញអូមកដុំចេញដុំចេញតែដល់បាត់ខ្លួនឯងហ្នឹងអត់ទេអឺចេះគូសិនវិញនៅខ្លាំងវិញហើយខ្ញុំចេញមកមកថាចេញគួរបាក់ទៅថាវាវាឡើងស្អាតឡើងផងនេះយល់អូលេអូលេអូលេចាំសាំងវាមកអីដែរស្មៃឡើយចុះឲ្យពីយើចុះឲ្យពីយើទៀតប៉ុណ្ណឹងអូនអើអាណិតចាយទៅហើយណៃមើលបើយកទៅកាត់ហ្នឹងបើសិនណាជាងផ្សេងគេយកយើងអស់ទៀតបើសិនណាជាងខ្ញុំអត់នៅខ្លាចតែគាត់អត់នៅទេបើជាងផ្សេងគេយកទៀតលើសម៉ឺនចង់និយាយថាយកតែកាត់យកលើសម៉ឺននេះនៅចិត្តនឹងដែរតាអូនតែគ្រាន់តែថាយើងប្រើពេលបន្តិចអានឹងយើងកាត់ហើយយើងខាត់យើងលាងមកស្អាតឲ្យចាចាកាត់ផ្សាលាងមកស្អាតខាត់ឲ្យមកស្អាតចាចុះឯងបើថានេះអីដើរទៅរត់ទិញអីនៅសាសិនហើយញ៉ាំអីក៏បានដែរអីចាំខាត់តាមចិត្តគេថាអូខេអូនអត់អីទេគាត់មើលអីមកលេខកាច់ចាញ់មកអូនអាចចាញ់មកអូមកយកដោតចាញ់ឃ្លីពូកអស់ទាំងអស់គ្នាមើលណាគឺលក្ខណៈអត់មានមុនទេបងប្អូនចាអត់មានមុនអត់មានជួមសំខាន់មុខខ្ញុំជួមទាំងផ្ទាំងហ្មងអ្នកដែលធ្លាប់ស្គាល់ខ្ញុំដឹងហើយមុខខ្ញុំជួមទាំងផ្ទាំងតែដោយសារតែខ្ញុំបានប្រើឈុត17ហ្នឹងចាខ្ញុំប្រើឈុត22ខ្ញុំអត់កុហកបងប្អូនទេខ្ញុំមិនប្រើឈុត17ហ្នឹងទេចា22នេះតាំងស៊ីមសែលមួយទៀតស៊ីមសែលខ្ញុំប្រើពេលយប់នេះស៊ីមសែលខ្ញុំប្រើពេលយប់ហើយវីតាមីន C ខ្ញុំប្រើពេលព្រឹកនេះឃើញទេអានេះគេហៅឈុត22បើបងប្អូនណាយកឈុត22នេះក៏បានដែរណាចាឈុត22ហ្នឹងគឺបងប្អូនខ្ញុំតានាហ្មងចាដូចជប់បដូចាតាំងពីស្បែកមុខយើងបាត់ជ្រួញបាត់ជាន់បាត់រុយចាបាត់ស្នាមជួយឲ្យស្បែកមុខយើងភ្លឺថ្លាចាក្មេងជាងវ័យណាអញ្ចឹងបងប្អូនដែលយកឈុត22ក៏បានដែលជួមខ្លាំងចាឬក៏ជួញខ្លាំងចាស់អាយុច្រើន3ឡើងអ្នកដែល3ចុះអូនយកត្រឹមតែ17រៀលបានហើយណាបច្ចៈជូនតានីអេវ៉ាន់ល្អណាស់ឈុតនេះគឺស្អាតមែនទែនបងប្អូនដែលគាត់សាក់ប្រើបានដឹងចាបើយើងអត់ទាន់សាក់ប្រើយកអត់ទាន់ដឹងពីគុណភាពទេអ្វីដែលសំខាន់បងប្អូនដែលអត់មានបញ្ហាអីសោះក៏យើងយកអានឹងប្រើថែមុខថែវ័យយើងបានដែរណប់ចិត្តយើងថែមុខថែវ័យយើងចាណាមកមើលសិនមកកូនអូនរបៀបវានៅខ្លួនលោកបាន88មើលមើលឃើញភាភាដែរតាអានឹងលក់វិញខាតតែ25នេះបើអូនយកគិត22ឲ្យខាតឈ្នួលចុះឲ្យ3រៀលអូនឯងយកតពាក់មកឆ្អែតហើយលក់វិញបានណានោះມັນយកមកវិញជីវិតដល់ឡើងមកដល់មកឃើញហ៎សិតធ្លាប់ដឹងឲ្យម៉ួយតែនឹងសុតណា
អាហ្នឹងអាលើវាគាត់មិនប្រាក់ដែរណាសតហ្មងគេក្រមគាត់គេក្រមសឲ្យបើមាសគេក្រមគេក្រមផ្លាទីនសឯងតាមពិតវាផ្លាទីនក្រហមទឹកពេញឲ្យមកស្អាត